ចំណែកខ្ញុំសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនដែលតាំងតានិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំបានលើកយកព័ត៌មានថ្មីមួយទៀតហើយយកមកចែកជូនពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់គ្នាបានដឹងនៅមានចំណងជើងថាញាក់សាច់ផ្ទះរបស់លោកកែវវាសនាដែលទិញមានតម្លៃត្រឹមតែជាង800,000 ដុល្លារប៉ុណ្ណោះចា៎ស្រាប់តែពេលនេះធ្វើរួចរាល់គឺតម្លៃកើនឡើងរហូតដល់ទៅចា៎បាទចាំតាមនឹងជាចូលរាល់ព័ត៌មានសំពុកម៉ែបងប្អូនមេត្តាចុច Like Share Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃចា៎កំពូលតារាចម្រៀងក្នុងផលិតកម្ម Sunday លោកកែវវាសនាបាទតបបីជាមួយរយៈពេលចុងក្រោយនេះមិនសូវឃើញមានវត្តមានរបស់លោកចេញបទចម្រៀងថ្មីៗនិងមិនសូវហក់ចូលក្នុងវិស័យសិល្បៈដោយកាលពីមុនក៏ដោយក៏កម្ពុជាតារាចម្រៀងរូបនេះហាក់កំពុងមានភាពមមាញឹកជាខ្លាំងចំពោះមុខជំនួញរបស់លោកនាពេលបច្ចុប្បន្ននេះចា៎ទន្ទឹមនឹងនេះលោកកែវវាសនារួមជាមួយភរិយាជាទីស្រឡាញ់របស់លោកបានកំពុងតែកកកបជាមួយមុខរបរខាងក្រៅជាខ្លាំងដែលបានធ្វើឲ្យចំណូលរបស់អ្នកទាំងពីរកំពុងកើនឡើងជារៀងរាល់ថ្ងៃចា៎រហូតធ្វើឲ្យរូបលោកបានទិញផ្ទះវិឡាដែលជាផ្ទះទី2របស់លោកដោយមានតម្លៃរហូតទៅដល់800,000 ដុល្លារឯណោះចា៎អ្វីដែលកាន់តែពិសេសនោះផ្ទះវិឡាតម្លៃ800,000 ដុល្លារដែលជាបំណងប្រាថ្នារបស់លោកអស់រយៈពេលជាយូរមកហើយគឺបានសាងសង់រួចរាល់ជាស្ថាពររងចាំតែថ្ងៃចូលរស់នៅតែប៉ុណ្ណោះចា៎ក្នុងនោះដែរតកតងចំពោះតម្លៃទិញផ្ទះវិឡារបស់គូស្វាមីភរិយាខាងលើនេះស្រាប់តែតារាស្រីស៊ិនស៊ីកញ្ញាបិចាសទៅតារាស្រីស៊ិចស៊ីចាសកញ្ញាបេនីយ៉ាងចាសបានទម្លាយឲ្យដឹងពីតម្លៃក្នុងពេលបច្ចុប្បន្ននេះនៃផ្ទះវិឡារបស់លោកកែវវាសនាដែលកញ្ញាបេនីយ៉ាងបានសរសេរប្រាប់ឲ្យដឹងថា2ឆ្នាំមុនជាង800,000 ដុល្លារទិញបានមែនតាចាសតែឥឡូវតរតែ1,400,000 ដុល្លារបានទិញបានចាសថ្លៃណាស់លោកព្រះបើពេលទិញមុនតម្លៃដូចឥឡូវក៏មិនទិញដែរថ្លៃចាសំណាងទិញតាំងយូរហើយចាចាចុះព័ត៌មានយើងគឺមានតែប៉ុណ្្នឹងទេនឹងខ្ញុំសូមបញ្ចប់ព័ត៌មានយើងតែត្រឹមនេះសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសសូមអរគុណសូមជម្រាបលា